ចាសសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនជាទីមេត្រីខណៈនេះដែរនឹងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាខានឃើញយូខ្លឹមស្រីគីស្គមជើងមុនសម្រាប់កាន់តែស្រស់ស្អាតប្លែកខ្លាំងចាសជាការពិតណាស់ដោយដែលប្រិយមិត្តដែលនិយមតាមដាននឹងគ្រប់តរវិស័យបវរកញ្ញាច្បាស់ណាស់ពិតជាបានស្គាល់អតីតបវរកញ្ញាស្គ្រែនកម្ពុជាដល់ល្បី ដែលចាប់បានឈរជាបេក្ខភាពតំណាងឲ្យប្រទេសកម្ពុជាចូលរួមប្រកួតនៅក្នុងប្រទេសវៀតណាមកាលពីពេលកន្លងទៅចានឹងទទួលបានពានប្រជាប្រិយភាពមួយជូនជាតិមាតុភូមិផងដែរចាដែលឡាយទៀតសោតចាក្រោយបានមកពីវិស័យសិល្បៈមួយរយៈថ្មីៗនេះ កញ្ញាខ្លឹមស្រីគីបានសាងភាពភ្ញាក់ផ្អើលសារជាថ្មីជូនដល់ហ្វេនហ្វេននិងមហាជនដែលជាអ្នកនិយមគាំទ្រនាងចាជាមួយនឹងរូបថតមួយសញ្ញាបង្ហាញស្ទាយផាត់មុខចាដ៏ស្រស់ស្អាតរីឯសម្រស់របស់នាងចាគឺនៅតែស្រស់ស្អាតដដែលចាបើទៅបីជាមិនសូវបានឃើញវត្តមានរបស់តារាស្រីរូបនេះមួយរយៈក៏ដោយចាប៉ុន្តែប្រជាប្រិយភាព ដែលកាត់ចេញពីការគ្រប់គ្រងពីសំណាក់ហ្វេនហ្វេននៅតែបន្តចាមានសម្រាប់តារាស្រីរូបនេះផ្ទាល់តែម្ដងចាចាតបតខ្លឹមសារព័ត៌មានខ្លីដែលនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមហ្នឹងចាសូមអរគុណពុកម៉ែបងប្អូននៅតែតែគ្រប់គ្រងនៅ Channel របស់នាងខ្ញុំ ចាកុំភ្លេចជួយ Subscribe រកគន្លឹង Like និងแชร์ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសូមអរគុណសូមជម្រាបលា